សួស្តីអ្នកទាំងគ្នារីករាយការចូលទស្សនាវីដេអូដែលសិក្សាអំពីមេរៀននេសែលបាទនេះគឺជាលំហាត់ទី4នៅក្នុងផ្នែកទី1ដែលលំហាត់នេះយើងនិយាយអំពីបញ្ជីបើកប្រាក់ខែឬក៏បញ្ជីបើកប្រាក់បៀវត្សរ៍បុគ្គលិកប្រចាំខែបាទអញ្ចឹងនៅក្នុងអង្គការមួយមូលដ្ឋានថាមានបុគ្គលិកចំនួន8នាក់ដែលក៏មានប្រាក់ខែគោលដូចដែលមានស្រាប់យើងឃើញមាន450មាន360មាន250 150រហូតដល់100បាទនេះគឺចំនួនប្រាក់ខែគោលរបស់គាត់មួយទៀតគាត់អាចធ្វើការថែមម៉ោងបាទនេះគឺចំនួនដែលគាត់ថែមហើយនឹងតម្លៃដែលថែមគឺម៉ោង10ដុល្លារតទៅទៀតនៅក្នុងនេះបាទសំណួរទី1គេសួរថាចូលគណនាចំណូលសម្រាប់ម៉ោងបន្ថែមរបស់បុគ្គលិកម្នាក់ៗដើម្បីគណនារយតម្លៃបន្ថែមគឺយើងដឹងហើយគឺយកចំនួនម៉ោងគុណតម្លៃដែលគេបានប្រាប់អញ្ចឹងស្មើគាត់ធ្វើការបាន5ម៉ោងយកចំនួន5ម៉ោងគុណនឹងតម្លៃ10ដុល្លារក្នុងម៉ោងអញ្ចឹងយើងប្រាក់ Ether យើងទទួលបាន50ដុល្លារបាទយើងអាចអស់ចុះមួយទៀតអត្ថប្រយោជន៍ផ្សេងផ្សេងអញ្ចឹងក្នុងអត្ថប្រយោជន៍ផ្សេងផ្សេងនេះគឺមានទី1ការទូសាប10ដុល្លារទី2សុខភាព40ដុល្លារអញ្ចឹងដើម្បីសរុបអញ្ចឹងស្មើគឺយើងយកថ្លៃការទូសាបនេះបូកនឹងថ្លៃសុខភាពហើយ Ether យើងទទួលបានចំណោលមួយទៀតបាទមួយទៀតតទៅទៅនឹងការកាត់ពន្ធបាទផ្នែកទី3ចូលគណនាចំនួនដែលត្រូវឬចំនួនប្រាក់ដែលត្រូវកាត់ពន្ធដែលយើងតែគេបញ្ជាក់ថាពន្ធទៅលើប្រាក់ខែគោលអញ្ចឹងចំនួននៃការកាត់ពន្ធគឺដឹងហើយពន្ធគឺកាត់តាមចំនួនប្រាក់ខែបើសិនប្រាក់ខែតិចយើងកាត់តិចប្រាក់ខែច្រើននឹងកាត់ច្រើនតាមកម្រិតបាទដែលមានចែងរបស់ខាងពន្ធដារអញ្ចឹងដើម្បីកាត់ពន្ធយើងយកចំនួនប្រាក់ខែគោលរបស់គាត់ដែលមានគុណនឹងអត្រាពន្ធ 10% នឹងយើងទទួលបានចំណោល45ដុល្លារបាទអញ្ចឹងអ្នកនេះក៏អត់ជាប់ពន្ធអញ្ចឹងចំនួននេះគឺ0បាទសំណួរទី4ចូលគណនាប្រាក់ចូលគណនាចំនួនប្រាក់ខែសម្រាប់បុគ្គលម្នាក់ៗដែលគាត់ទទួលបានក្នុងចុងខែបាទដើម្បីរកប្រាក់ដែលបុគ្គលម្នាក់ៗត្រូវទទួលបានគឺយើងយកចំនួនប្រាក់ខែគោលបូកនឹងថ្លៃដែលគាត់ធ្វើការបន្ថែមម៉ោងបូកអត្ថប្រយោជន៍ផ្សេងផ្សេងដែលគាត់ទទួលបានប៉ុន្តែត្រូវដកនឹងចំនួននៃកាត់ពន្ធហើយកាត់ Enter មកពេលនេះយើងឃើញចំណោយបានមកទាំងអស់តទៅមកទៀតចំណោយចុងក្រោយចូលគណនាប្រាក់ខែដែលត្រូវបើកជូនបុគ្គលិកមានន័យថាខាងអង្គការខាងគណនីក៏ត្រូវដឹងពីចំនួនសរុបតើបុគ្គលិកទាំងអស់ត្រូវចំណាយប្រាក់ខែអស់ប៉ុន្មានអញ្ចឹងយើងអាចប្រើរូបមន្ត3ដើម្បីធ្វើការបូកហើយយើងអស់ចុះលើដល់ក្រោម Enter បាទអញ្ចឹងយើងឃើញថាក្នុងមួយខែក៏ត្រូវចំណាយប្រាក់អស់260ទោះគឺ2643ដុល្លារដើម្បីបើកប្រាក់ខែជូនបុគ្គលិកក្នុងមួយខែបាទអញ្ចឹងគិតថាលំហាត់នេះពិតជាមិនមានបញ្ហាអ្វីទេហើយសូមបញ្ចប់តែត្រឹមនេះសូមអរគុណ។